នេះបងប្អូនសមិទ្ធផលរបស់អូនលំផាត់ណាហើយប៉ាប៉ាយបងរើស្អីបងធ្វើគេបងធ្វើគេវិញ កំប៉ុងលក់ ធ្វើកំប៉ុងហ៎ កំប៉ុងលក់ បងឯកំប៉ុងដោះគោ កំប៉ុងដល់គោ អូដល់ម៉ោងលក់កំប៉ុងដោះគោអូនលំផាត់ហ្នឹងនេះ 1គីឡូម៉ា1គីឡូ កំប៉ុង1គីឡូប៉ុន្មានបងកំប៉ុងដោះគោហ្នឹង គោ300 អូ300ដែរ300ហ្នឹងកំប៉ុងទាំងអស់ហ្នឹងអូនលំផាត់អឹមប៉ុន្មានថ្ងៃ អានេះដូច2អាទិត្យ2អាទិត្យ ពីអាទិត្យអូ14ថ្ងៃច្រើនដែរហ្នឹងបង នេះលក់នេះលើកទី3ហើយ លើកទី3ហើយ មុនមុនច្រើនហ្នឹងទៀត មុនមុនច្រើនច្រើនតែឥឡូវ អានេះយើង2អាទិត្យពិសាពេញ ហើយតែពីអាទិត្យសោះលេងទឹកកំប៉ុងទឹកដោះគោឡើងចូលអានេះចូលមកមកបាវធំឡើយហ្នឹង មកបាវជាងក៏លេង មួយថ្ងៃប៉ុន្មានបងមួយថ្ងៃ4កំប៉ុងហ៎ឥឡូវឡើងមក4កំប៉ុងកន្លះហ៎ ឥឡូវ4កំប៉ុងកន្លះឥឡូវ អូ4កំប៉ុងកន្លះហ្នឹងបងប្អូនអើយបើសិនជាកូនមនុស្សវិញប៉ុណ្ណឹងអឹមបានមួយឆ្នាំហ៎បងបាទ បាទទឹកសុតទៀតទឹកសុតទៀតនឹង ទឹកសុតនេះទៀតនេះគាត់អូដល់កលំផាត់នេះ មឹមអូនមឹម ហ្នឹងហ្នឹងអូនអូនមឹមតាពីអាទិត្យឯង 2អាទិត្យប៉ុណ្ណឹង ពីអាទិត្យប៉ុណ្ណឹងហ៎បងប្អូនអើយ ក្នុងទៀត នៅខាងក្នុងហ្មងនៅនៅខាងក្នុងមានទៀតនេះមកប្រើប្រើតែប៉ុណ្នេះអាចអាចអឺគុតគង់កូនមនុស្សបានហ្មង បានច្រើនហើយច្រើនយើងគិតជាធម្មតាក៏មនុស្សយើងដើរអុយណាក៏មួយខែអស់5កំប៉ុងគឺមិន5កំប៉ុងកន្លះ មួយខែ5កំប៉ុង ហើយលំផាត់បើតែមួយថ្ងៃស្មើកូនក្មេងបើពួយមួយខែ អូចឹងមួយថ្ងៃ4កំប៉ុងកន្លះស្មើនឹងកូនមនុស្សយើងអឹមមួយខែហ៎បងប្អូនស្មើនឹងកូនមនុស្សអឹមមួយខែហើយ អញ្ចឹងពីសប្ពីពីសប្តាហ៍កូនកូនកូនយើងបើ យើងគិតទៅមួយថ្ងៃស្មើមួយខែ ដូចមកគួបជាង ណែចុះបើបើសិនជាកូនក្មេងហើយកូនកូនក្មេងវិញអាចអឹមដល់មួយឆ្នាំអូអើ កន្លះចូលដល់មួយឆ្នាំកន្លះ មិនធម្មតាទេមិនធម្មតាទេឡើអូនបំផាត់អឹមឡើងលេខប៉ុន្មានបង ពីរ ឡើងលេខ2ហើយនេះបងប្អូនដូចមិនអូនបំផាត់អឹមលេខ2ឥឡូវនេះអាយុបងអូនបំផាត់ប៉ុន្មានទេបងឥឡូវ បាទ អូនៅទៀតនៅបរាបរាទៀត អត់ និយាយរួមទៅអូនលំផាត់អឹមតា2អូអស់ហើយតា2អាទិត្យហ្នឹងអឺអាចនឹងបងមកប្រមូលម្ដងហើយដោយសារតែដោយសារតែពេញលូនេះយើងត្រូវរើទៀតពួកកដុងសុតអឺ 1គីឡូឡើង300 1គីឡូ300ដែរបងប្អូន1គីឡូ300អាចដោះស្រាយជីវភាពអង្សល់បានទៅមុខទៀត ឥឡូវ300នឹងបានប៉ុន្មានហើយខ្ទង់ដល់10គីឡូ គីឡូ300អឺយីច្រើនដែរហ្នឹងបងអត់ដល់មិនដល់1គីឡូ300អឺទឹកសុទ្ធផ្សេងទៀត គីឡូ3000ចេះគាត់ជួ1គីឡូមិនជួជួជួ5 អញ្ចឹងអូជាប់500អញ្ចឹងទឹក តែជួស្រាលជាងកំប៉ុងចាប់ហើយ រើបងដាក់បាវប្រើប្រើមកនេះបងប្អូនអើយមិនលេងទេមិនមិនធម្មតាទេមិនមិនលេងសើចទេ កូនស្រីខ្ញុំញ៉ាំច្រើនអញ្ចឹង មើលហើយ តាពីអាទិត្យពីអាទិត្យបងប្អូនអើយឡើងមកបាវធំហ្នឹងហើយបើអត់មកបើបើបងបងប្រុសក៏អត់មកប្រមូលទេអឺត្រូវលូហ្នឹងពេញចាស់ហ្មងស្ទះយើងរកកន្លែងដាក់កើតទេឥឡូវត្រូវតែប្រមូលចេញម្ដង ត្រូវលូលូមែនទេ3កង់ មើលលូលូលូជ្រៅហើយអូជ្រៅដែរអញ្ចឹងលូហ្នឹងអាចផ្ទប់បានពីអាទិត្យទៅកំប៉ុងទៅដោះគោ ទឹកពេញ ឥឡូវនេះយើងអាចសេរីបានទេព្រោះអីប៉ុណ្ណឹងចូល10គីឡូហើយ1គីឡូ300 10គីឡូបាន3000 បាន3000 3000រួចប៉ាប៉ាបាយព្រឹកហ៎ រួចបាយព្រឹកមកពេល អីគួរសមដែរហ្នឹងបាយព្រឹកឲ្យមានកាហ្វេទៀតហ្នឹង ហើយអត់មានកាហ្វេបាន3000 អូអញ្ចឹងកាហ្វេយើងហ៎បងគាត់ទិញឲ្យអាកាហ្វេកញ្ចប់ហ្នឹង កាហ្វេមាន យើងអាចឆុងបាន រួចទៅព្រឹកហ៎មិនដឹងថាសំឡេងយើងដាក់អឺដាក់ទៅយើងលឺអត់ទេដោយសារយើងកំពុងតែរើសនេះហ៎មិនដល់ឥឡូវវីដេអូយើងបែបមានតែប៉ុណ្្នឹងឯងហ៎ ប៉ុណ្្នឹងឯងបងប្អូនណា ចេញវីដេអូអញ្ចឹងកំសត់មែន សត្វលក់បើកំប៉ុងកូនដាក់អស់មកកណ្ដាលមកកំប៉ុងទៅ50000ជាង60000ហើយដល់ពេលកំប៉ុងដល់ទៅលក់បានតែ1គីឡូ300 លក់លក់កំប៉ុងហ្នឹង2ឆ្នាំมันបានបងអូនលំផាត់អឺ មកកំប៉ុងហោះបាន បាវមួយថ្ងៃ បានលំផាត់បាវមួយថ្ងៃ នេះមិនធម្មតាទេបងប្អូនអើយនេះស្រីផាត់អើយស្រីផាត់ធំឡើងនឹងយកថ្លៃបដាការហ្មងទេលីយ៉ងនេះបើសិនយើងគិត 1គីឡូតែ500ទេហើយបើយើងទិញនេះមួយដប2000ខុសគ្នាឆ្ងាយចាំថារបស់របស់ថ្មីរបស់ប្រើហើយខុសគ្នាបងមិនចឹង ទៅអត់ប្រើ បើមិនទាន់ប្រើវារៀងថ្លៃហើយ ថ្លៃដល់ពេលប្រើហើយ ដល់ពេលប្រើហើយរៀងធូរថ្លៃតិចហើយតែអីអាហ្នឹងយើងធ្វើម៉េចបើធម្មជាតិវាធ្វើចឹងតោះបានណាអត់ខានវាយទៀតហើយជួយរើបងបញ្ញាប់ញាប់ព្រោះអីកុំឲ្យនៅរៀងឈៀសញ៉ាស់ពេកនេះសមិទ្ធផលអូនលំផាត់ឲ្យប៉ាបាយបាយជួបវីដេអូក្រោយ។